ខ្ញុំសូមជម្រាបសួរបងប្អូនក៏ដូចជាសួស្តីមិត្តសាស្ត្រានុសិស្សដែលមានបំណងស្វែងរកការងារថ្ងៃនេះអេដមីនសូមណែនាំនៅឱកាសការងារនៅក្នុងក្រុមហ៊ុន FMA Training Co. Ltd. ដែលជាក្រុមហ៊ុននាំចូលនិងចែកចាយប្រេងម៉ាស៊ីននិងអាគុយម៉ាក់ FMA មកពីប្រទេសថៃត្រូវការជ្រើសរើសបុគ្គលិក ផ្នែកលក់ទាំងពីរភេទនៅក្នុងរាជធានីភ្នំពេញតួនាទីតំណាងផ្នែកលក់ទីតាំងធ្វើការងារធ្វើការនៅរាជធានីភ្នំពេញលក្ខខណ្ឌការងារទី1ចេញទៅលក់និងជួបជាមួយភ្ញៀវនៅខាងក្រៅទី2ធ្វើការងារពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសៅរ៍ ទី3ធ្វើការងារតាមតំបន់ដែលបានបែងចែកនិងមានទំនួលខុសត្រូវចំពោះផែនការប្រចាំថ្ងៃ ទី4លក់ប្រេងម៉ូតូនិងអាគុយម៉ូតូទី5 ប្រមូលលុយពីភ្ញៀវក្រោយពីការលក់បាន ទី6 មានភាពស្មោះត្រង់និងគោរពពេលវេលា ទី7 មានឆន្ទៈក្នុងការធ្វើការងារសម្រាប់ផែនការលក់ប្រចាំថ្ងៃនិងប្រចាំសប្តាហ៍និងប្រចាំខែ ទី8 ការងារផ្សេងផ្សេងទៀតត្រូវបានចាប់ចែងដោយប្រធានផ្នែកលក់លក្ខខណ្ឌដែលត្រូវជ្រើសរើសមានម៉ូតូផ្ទាល់ខ្លួនចេះសរសេរជាភាសាខ្មែរមានបទពិសោធន៍ផ្នែកលក់បើមានបទពិសោធន៍ខាងលក់គ្រឿងម៉ូតូកាន់តែប្រសើរ មានរូបសម្បត្តិនិងអត្តចរិតល្អផ្ដល់នូវការទូរស័ព្ទនិងថ្លៃសាំងម៉ូតូផ្ដល់នូវប្រាក់លើកទឹកចិត្តនៅពេលលក់គ្រឿងគ្រប់ផែនការមានថ្ងៃឈប់សម្រាកប្រចាំឆ្នាំស្របទៅតាមច្បាប់ការងារ បើសិនជាពុកម៉ែបងប្អូនឬក៏មិត្តសាស្ត្រានុសិស្សមានចម្ងល់ក៏អាចទំនាក់ទំនងបានតាមរយៈលេខទូរស័ព្ទ 093 7 89 7 97 ឬក៏ពុកម៉ែបងប្អូនអាចផ្ញើ CV បានតាមរយៈលេខ Telegram លេខ 093 7 89 7 97 អញ្ចឹងគណៈពេលនេះអេដមីនសូមឲ្យពុកម៉ែបងប្អូនឬក៏ដូចជាមិត្តសាស្ត្រានុសិស្ស ជួយ Like and Share និង Subscribe ប្រភពនៃការងារ ដើម្បីទទួលបានឱកាសការងារថ្មីៗមុនគេដែលអេដមីននឹងផុសជាប្រចាំថ្ងៃអញ្ចឹងគណៈពេលនេះអេដមីនសូមអរគុណសូមគោរពលា